លជួយទទួលជាមួយគណៈកម្មការបង្គោលទីសែនណាមកសមាគមកីឡាក្រសួងមហាផ្ទៃគូទីប្រកួតក្នុងប្រភេទប្រព័ន្ធ67គីឡូក្រាមFight!
មុខមកហើយទីតែទៅទៅចាំចាប់ជើងចាំចាប់ដៃចាប់ជើងយ៉ាចាប់ជើងចាប់ជើងបញ្ហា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 គូប្រកួតនេះទឹកពីដៃរបស់ខ្ញុំមកមកមLook at me.